ថ្ងៃនេះយើងមកលេងអា mod bot ហ្នឹងម្ដងទៀតហើយនេះ bot មួយហ្នឹងណាយើងលេងពីវីដេអូមុនម្ដងហើយ អូចោលចោលហើយអត់ទេអត់ទេអត់វាមកគឺកន្លាច់ជើងធ្លាក់អើយអើយអើយអូប្លុកខាងអូនេះប្លុកអឺធ្លាក់ជួយទេអូ អញ្ចឹងយើងថ្ងៃហ្នឹងយើងមកលេង mod ហ្នឹងដែរប៉ុន្តែវាខ្លាំងជាងមុនអ្នកគ្នាអាចមើលបានគឺថា bot ហ្នឹងដាក់យើងពីដៃគឺងាប់ហ្មងគឺយើង upgrade វាវគ្គមុនគឺវាអត់មានពាក់ item អីទេអញ្ចឹងថ្ងៃនេះយើងឲ្យ share អា netherite មួយឈុតហើយនឹងដែរអញ្ចឹងបើអ្នកគ្នាចង់ដឹងថាខ្ញុំវាយនាគងាប់មុនឬក៏អា bot ហ្នឹងវាយខ្ញុំងាប់មុនទៅមើលទាំងអស់គ្នាចឹង នេះយើងលោតចុះក្នុងទៅហ្គេមអីនោះវាវាពងដេញយើងនៅក្រោមឥឡូវយើងកាប់ឈើកាប់អីសិនមកនោះវាដេញហើយវាដេញយើងហើយឥឡូវយើងកាប់ឈើមួយដុំពីរដុំមកអូវាដាក់ប្លុកឡើងលើឥឡូវយើងលោតយកប្លុកយើងនេះបវាយវាឈើ4ដុំមកចុយមកបាត់ហើយមិនមកហើយលោតចុះអ៊ុយអានេះមកដើរចិត្តងាប់វាដាក់យើងទៅពីរដើរគឺយើងងាប់យកហ្មងបាច់ឈឺមែនតើហ្មងឥឡូវយើងដាក់ crafting table នេះអត់មានអីលោតទៅវាក្រាស់ចរាក្រាស់ចរាកុំឲ្យលោតទៅអស់ឈាមចឹងណាវាក្រាស់ចរាមកអូតូអត់អីគេចេះលេងយ៉ាងអញ្ចឹងគុំមានសដាកុំអីធ្លាក់ងាប់ហើយណៅនោះវាដេញយើងនៅលើភ្នំវាពងដេញមកវាឥឡូវចិត្តងាប់ហើយនេះសល់ឈាមទៅប្រហែលហ្នឹងនោះនោះវាពងដាក់ប្លុកមកឥឡូវយើងក៏ខ្វល់យើងទៅមុខទៀតយើងរក item ហើយមកនេះ មាននោះប្លុកវាកំពុងដាក់ដេញកំពុងដេញយើងឥឡូវយើងមកលូត portal នេះមកនេះ portal មានអីខ្លះនេះមានហឹបមានអីនេះអូចិត្តងាប់សមមកឈាមមកតាពីរអេមកបេះដូងនេះឥឡូវយើងបាន obsidian នេះដាក់ portal ដាក់មកអានេះដុតមកអុយជន់ជន់នោះសល់ឈាមពាក់កណ្ដាលទៀតអឺចិត្តងាប់បណ្ដោយអញអើយបើឈាមពាក់កណ្ដាលនេះឥឡូវយើងទៅរកមកហូបអាហារញ៉ាំកុំឲ្យវាអឺអស់ អស់ឈាមទៀតដល់អញ្ចឹងណាយើងស៊ីការ៉ុតនេះមានការ៉ុតហើយវាយការ៉ុតវាស៊ីមកយើងឡើងឈាមខ្លះអញ្ចឹងណាអាបតហ្នឹងវាយវាយឈឺខ្លាំងហ្មងម្ដាយចិត្តងាប់នេះយើងមានហាប់អូគួយមាន diamond មានអី diamond អត់ប្រយោជន៍យើងបោះចោលបោះចោលនឹងយកមកធ្វើស្អីឥឡូវយើងជីកការ៉ុតជីកអីនេះនេះមានផ្ទះអាផ្ទះផ្ទះស្អីគេនេះសបោ item ល្អល្អណាស់ឥឡូវយើងជីកជីកយក item ក្នុងហ្នឹងមកនេះអូមានខោមាននំប៉័ងទៀតកប់សេរី អ៊ុយបាននំប៉័ងនេះបានស៊ីទៅឡើងឈាមខ្លះអានោះវាដេញមកឥឡូវយើងវាយវាយយក item ក្នុងហឹបនេះទៅនេះOK អ៊ូមករត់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 មកអូអានេះវាយឈឺខ្លាំងសបើមកញីមែនឥឡូវយើងយើងសាកវាយវាមើលចង់ដឹងវាយវាចូលហើយអូវាយអត់ចូលទៅវាមាន shield បាំងដល់ពេលយើងវាយទៅវាយក shield វាបាំងនិយាយទៅពិបាកវាយវាហ្មងពេលយើងយក ជាមមកហូបអាហារខ្លះមកនេះឥឡូវយើងចូល portal មកយើងបាន item យើងត្រូវការខ្លះហើយយើងមាននំប៉័ងមានអីដល់មានអីចូលទៅ Nether ឯងឥឡូវយើងបៀប្លុកឡើងលើយក iron អី iron យក block gold ទេវ៉ៃអានេះអាឥឡូវយើងចូលទៅមកណាវាប្រហែលវានៅកន្លែងមិញឯងវាកន្លែងនៅកន្លែង villager មិញអូជួយឆ្លងមកដែរបាទ អ៊ុយអ៊ុយអ៊ុយឈឺអ៊ុយមកដាវចិត្តងាប់ប្រកាច់យកឥឡូវយើងយើងរកប្លោះចេញរកប្លោះចេញពីហ្នឹងវាវាយឈឺខ្លាំងរត់រត់រត់ចេញពីហ្នឹងមកនឹងវាដេញយើងវាមិនថាអត់ដេញណាវាដេញយើងអានេះមានប្លោះនេះទៅយើងជីកទៅមកយើងជួយជីកឡើងធ្លុះម៉ែតអានេះយើងចេញមកក្រៅយើងចេញមកក្រៅ អូវាដេញយើងនោះនោះវាដេញយើងហើយវាជីកប្លុកវាចេះជីកប្លុកចេះអីដែរអា bot នេះសាហាវណានេះយើងបបាយគោបបាយអីមកនេះ item យកបោះចោលអូយើងបោះចោលទៅទី item មកត្រូវការបោះចោលទេនេះយើងមកដល់កន្លែងហ្នឹងហើយមកដល់កន្លែងប្រាសាទអាពួកអាកជូនេះមានមាសមានអីទៀតកប់ស្រីជីកជីកយកនេះវាវាដេញវារត់អត់ទាន់យើងទេ តែវាដេញលឿន ឥឡូវជីកយកគោលសិនមកនេះជីកហើយជួយដាក់ប្លុកឡើងលើដាក់ប្លុកឡើងលើអាគេជ្រូកនេះដេញនេះដាក់ប្លុកឡើងលើមកនោះអាជ្រូកដេញដាក់ប្លុកឡើងលើមកអ៊ុយអាគេជ្រូកពេញប្រាសាទវានេះមានហឹបឲ្យលូតហឹបមកកប់សេរី ឥឡូវយើងបានមកកន្លែងនេះយើង បោះ gold trade មួយពួកអាជ្រូកនេះបោះ trade មួយពួកអាជ្រូកអា bot ហ្នឹងហើយវាតាមអត់តាន់យើងហ្នឹងអូវាមកនេះអឺប្រឡាក់ឡាវ៉ាអឺជាប់ឡាវ៉ាអឺពួកអាជ្រូកនេះដេញបាញ់អឺណានោះកវីក្បាលកវីក្តិតចឹងអឺញ៉ាត្រួលនេះអា bot នោះណែឃើញឃើញវាកវីក្បាលកវីអីពីយ៉ាងវាអត់ដេញវាយយើងអឺអូឡប់អញវាយយកអាវាយមកអាវាយអឺកវីក្បាលកវីក្តិតទៅពេញហ្នឹងយើងអឺអឺអឺអូសតឥឡូវយើងខយើងមកមើលអា trade របស់យើងនេះដល់ណាហើយយើងបានអីគេខ្លះហើយយើងមើលមើលសិនមើលបាន ender pearl ទៅមើលពីបោះ item យកទៅកៅនេះ ender pearl អូអូបានមកកណោអូកប់ត្រីតែឥឡូវយើងឡើងទៅវិញចុយអានោះបាញ់អើយចុយចុយគឺអាបននោះវាចេះបាញ់យក snowball បាញ់យើងអ៊ុយអ៊ុយអ៊ុយធ្លាក់ធ្លាក់ធ្លាក់អីកុំ ender pearl អូអូបុយងាប់អូយអញកពើម៉ែណាអុយអានេះវាចេះបាញ់ snowball នោះនោះមកទៀតមកទៀតកែរត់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 អាពេលពេលនៅចិត្តវាវាយឈឺដល់ពេលវានៅឆ្ងាយវាគប់ snowball អូរត់មកអីអីវាដាក់នេះអូអានោះបាញ់បាញ់មែនអូអូធ្លាក់ចូលឡើងឥឡូវបាញ់ខ្ទីបខ្ទីបចូលមក knock back ជើយវាបាញ់មកកយយីមែនបាញ់ដល់បាញ់បាញ់ដល់ដៃប្រយចាប់ពីនេះទៅវាដេញយើងឥឡូវយើងជីជុកនេះពេលមកជាកើតអានោះបាញ់ខ្ទៀបជួយបាញ់បាញ់នេះអើយអើយបាក់ភិកអីទៀតអឺវាមកប្រហើយបិទបិទប្លុកបិទប្លុកជួយជួយជីប្លុកទៀតអូយជីលឿនខ្លាំងរត់រត់រត់កើតអានេះវាយឈឺរត់រត់រត់មកវាបាញ់ខ្ទៀបជួយពេលវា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 យឲ្យយើងអត់ដល់វាគប់ snowball ដាក់យើងហើយ snowball ក្នុង Bedrock គឺខ្ទៀបខ្ទៀបហើយវាដូច damage មិនតិចតិចទេតែវាបាន knock back ជើងហ្នឹងយើងវាក់វាយចិត្តយើងវាក់វាយវាខ្លាំងព្រោះឥឡូវវាជីជហើយយូរចេញហូតចេញអូម៉ៅបាញ់បាញ់បាញ់ជួយម៉ែជួយយេបាញ់បាញ់ម៉ែអូយអញខ្ពើមែនណាអុយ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 ឥឡូវយើងរត់គេចពីវាមកនេះយើងគប់ Ender Pearl ឡើងទៅប្រាសាទ Fortress ហ្មងមកវាដេញវិញធ្លាក់អេចូលប្លុកចូលប្លុកអុយអុយធ្លាក់ចូលប្លុកណាអុយយើងមកដល់កន្លែង spawn កន្លែងអុយចិត្តងាប់រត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 ់អត់តអាវ៉ៃវាដល់កន្លែងឡើងឈាមទៅស៊ីការ៉ុតដល់វាឡើងឈាមចុយវាដល់ skeleton រត់រត់ចេញពីហ្នឹងរត់ចេញពីហ្នឹងអត់ទៅណៅរត់ឡើងលើរត់ឡើងលើចុយវាដល់ skeleton ទៀតអឺអានអាបតនោះនៅក្រោមទៀតអញអើយបិទប្លុកបិទប្លុកបិទប្លុកអាវាដល់ skeleton មកអាហ្នឹងវាយឈឺអាឈាមខ្មៅវាយឈឺវាយឈ្នះវាស៊ីការ៉ុតមកសិនអាឈាមខ្មៅសាហាវហើយដែលយើងបានប្រាសាទអីយើងវាយ bless ខ្លះមកនេះយើងបាន3យើងវាយទៀតវាយទៀតវាយទៀតនេះ4 5អត់ធ្លាក់អូ6ឥឡូវយើងបាន6យើងរត់ទៅមកព្រោះនៅយើងវាយនេះមួយទៀតព្រោះតែអាបបនោះនៅក្រោមតែវាអត់ឃើញយើងទេអូឃើញជួយខ្ញុំស្មានអត់ឃើញអូយឆ្លងយទៅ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 អឺអានេះវាយឈឺយើងមានយើងមានអាវក្រោះយើងមានអីខ្លះយើងគេគ្រាន់តាមខ្លះបើយើងអត់មានអីសោះពីរដៅនឹងទៅសរុបមកនិយាយមែនឥឡូវយើងដាក់ប្លុកឡើងលើមកអូដាក់ប្លុកឡើងលើដែរអានេះឆ្លាតឆ្លាតជាងមនុស្សទៀតនេះមកវាចេះដាក់ប្លុកដែរអូខេអូអូ bless bless បាញ់វា bless បាញ់វាអឺអាឈាមខ្មៅមកនេះទៀតខ្ពើមែនតែឥឡូវយើងដាក់ប្លុកដាក់ប្លុកវា portal ទៅវិញព្រោះយើងបានគ្រប់ចំនួនហើយយើងបានអា blaze rod ហ្នឹងគ្រប់ចំនួនឥឡូវយើងវា portal ទៅទៅភពដើមយើងវិញឥឡូវយើងទៅភពធម្មតាយើងវិញមកនេះអ៊ីវជួយអានេះមកដល់ដែរអានោះវាដេញតាមយើងនោះនោះមកដែរហើយវាចេះចូលឆ្លង portal ដែរទៅហើយណាឥឡូវយើងរត់មកយើងរត់មកយើងកុំវាយមួយពីយើងទៅវាយនេះឲ្យទៅងាប់ទៅគឺឈ្នះហើយច្រឡែងយើងជីសេះលេខ1អាអូវាដេញមកហើយកើតទេយើងប្រវាយភ្នែកប្រវាយអីសិនយើងគប់ជិះគប់ឡើងទៅលើដើម្បីឲ្យវាដឹងថាវាហោះទៅណាព្រោះយើងរត់គេចពីវាបដើយើងរត់ទៅ strong hold បដើនេះអូវាទិសដៅវាទៅខាងនោះដល់យើងរត់មកដល់ហើយយើងជីយកក្រោមមកយើងដឹងទិសដៅនៅណាយដឹងថា strong hold នៅណាយតោះជីចុះក្រោមមកនេះជីបើបើនោះវាដេញយើងវាដេញដេញហ្នឹងជីមកដល់ strong hold អរក strong hold នេះនេះនេះ strong hold កប់ត្រីតយើងជីកជីកហើយយើងដាក់ភ្នែកចូលមកភ្នែកយើងហ្នឹងដាក់ចូលមក ទីវទីវទីវចាឥឡូវយើងមកយើងឆ្លងអាបិសាចហ្នឹងមកចុយមកឆ្លងមកដែរអាយើងគប់ Ender ទៅធ្លាក់ងាប់ជួយឥឡូវកើតទេនោះវាញ៉ានេះសាហាវមែនណាអូវាលេងក្បាច់ថោកទៀមហ្នឹងទៀតណាលេងក្បាច់ថោកទៀមបាញ់ snowball ហ្នឹងទៀតទេអាមិញតែឈប់បាញ់ snowball ឥឡូវវាមកបាញ់ snowball ទៀតទេ snowball វាមិនខ្លាំងវាគ្រាន់តែខ្ទាត knock back ហ្នឹងបានលាក់វាយទេខ្ញុំពងបាញ់រកពងបាញ់វាអានោះវាបាញ់ឡើងខ្ទាតខ្ទាតជួយចាក់ខ្ទាត knock back ទៅហើយណានោះអង្គុយបាញ់ spam snowball ហ្នឹងយកមកទៀតអឺអានេះវាក់និយាយគ្នាមកដូចវាយបាញ់បាញ់ហ្នឹងអញវាយនេះមិនងាប់អត់ទេវាគប់យូរយូរទៅប្រហែលអស់ម្ដងហើយវាគប់យូរយូរទៅអស់ហើយទៅទៀតអស់ហើយព្រោះដូចនៅក្នុង Nether ដល់ពេលគប់យូរយូរទៅវាអស់វាអស់វាអស់ snowball ទៅវាគប់វាត្រូវការ cool down ដើម្បីបានគប់ទៀតវាគប់តិចទៀតអស់ហើយមើលឯងគប់សិនទៅហើយគប់ហើយគប់សិនគប់គប់គប់ឲ្យណានៅគប់គប់ចុយយ៉ាឯនេះមើលរត់ទៅបាញ់នេះខ្ទៀតខ្ទៀតទៀតអញអូចិត្តងាប់ចិត្តងាប់កាក់ទេរត់រត់សិនហើយយើងតម្លើងឈាមពេញហើយយើងមកមើលវាថាវាទៅដល់ណាហើយសង្ឃឹមថាវាអស់ snowball ពីក្នុងខ្លួនតែវាអស់វានេះលេងកើតហើយឥឡូវយើងមកវាយនេះវាយនេះងាប់ហើយនេះវាយនេះវីវវីវចុចលុតទៅក្បាលនេះវាយវឺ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 នេះដាក់ក្រែបទូនេះមកបុបបុបចុចងាប់អាទៅជា24ណានេះចុះមកម្ដងទៀតគឺងាប់ហើយនេះហ្នឹងនេះចុះមកម្ដងទៀតគឺងាប់យកហ្មងអូយ៉ាបតនោះមកទៀតបណ្ដោយនោះនោះនោះវាពងឆ្លុះគ្នាមួយ Enderman នេះហើយយើងគុំខ្វល់យើងផ្ទុះនេះមកអ៊ូមួយអាងាប់ឈ្នះបណ្ដោយឈ្នះហើយកន្លែងនេះឈ្នះហើយមានតែប៉ុណ្្នឹងខ្ញុំអញ្ចឹងអុយជួយអូអានោះផ្ទុះងាប់អានេះដូចអាអាវីដេអូមុនអាពេលវាងាប់ទៅគឺវាផ្ទុះអញ្ចឹងទៅអូយើងអាននៅដដែលអូមីជាយើងបានអាវក្រោះពីវាទៅវាផ្ទុះងាប់បុបអូជួយផ្ទុះស្អីស្វាមែននៅក្នុងវីដេអូមុនដល់ពេលវាងាប់គឺវាផ្ទុះហើយវាដូររូបរាងអញ្ចឹងដែរឥឡូវយើងកុំខ្វល់យើងឈ្នះហើយយើងអាចឆ្លង portal ទៅនេះវិញថាចង់និយាយថាឈ្នះហើយមានតែប៉ុណ្្នឹងវីដេអូហ្នឹងមានអីមើលទេព្រោះយើងវាយនាងងាប់តែវាយនាងងាប់ឈ្នះហ่ะចង់អញ្ចឹងណាអញ្ចឹងអញ្ចឹង